បញ្ហាបំណុលអីអាយដាមជាចិត្តអាយដាមចិត្តជំនឿបាទលោកបានប្រសាទហើយអរគុណចំពោះនេះអឺខ្ញុំថាទូលេខបំណុលអីគ្មានលាក់លៀមអីទេ website បើកទៅឃើញនឹងអស់អាយដាមក៏សួររ៉ែថប់ដូចគ្មានលាក់អីទេហើយ IMF World Bank ADB គេមកវាយតម្លៃយើងបានហ្នឹងគឺដល់យើងប្រាប់ទាំងអស់ហើយទី2រៀងរាល់6ខែម្ដងយើងខ្ញុំបានធ្វើរបាយការណ៍ជូនយ៉ាងទៀងទាត់មកព្រឹទ្ធសភានិងព្រឹទ្ធសភានិងរដ្ឋសភាថាចាយយកទៅធ្វើអីអស់ប្រមាណហើយជាពាក់គេប្រមាណស្អីប្រមាណជារៀបជូនរហូតទូលេខនោះហើយទូលេខផ្លូវការអីតោះបាទនោះហើយអ្នកណានិយាយតាមកសែតខ្ញុំអត់ដឹងទេរឿងកសែតអាយដាំយកកសែតមកនិយាយខ្ញុំពិបាកណាស់កន្លែងនេះចឹងបានថាសូមរឹសព័ត៌មានផងបាទកន្លែងណាដែលជាព័ត៌មានដែលអាចជឿទុកចិត្តបានយកមកនិយាយកន្លែងនេះបាទមានទាំងអស់6ខែជូនម្ដង6ខែជូនម្ដងរបាយការណ៍ល្អិតបាទខ្ញុំគោរពណាស់គោលការណ៍នេះហើយបើចង់បញ្ជាក់ជូនគឺថាដាច់ឆ្នាំ2014នេះយើងព្យាករថាយើងជាពាក់គេប្រហែល 5,400 បាទបើន័យថាម្នាក់ជនជាតិកម្ពុជាយើងជាពាក់គេជនជាតិកម្ពុជាដែលកើតងាមកដែលអាយដាមមកលោកថាកើតមកវ៉នកមិនវ៉នទេម្នាក់ជាពាក់គេ338ដុល្លារនៅស្រុកខ្មែរនៅស្រុកបារាំងអាយដាមហ៊ុនសុហ៊ូលោកជ្រាបជាងខ្ញុំផងម្នាក់ជាពាក់គេ81,366ដុល្លារបាទនៅបារាំង81,366ដុល្លារនៅអាមេរិក49,600ដុល្លារម្នាក់ដូចនេះកន្លែងវ៉នកដូចមិននៅស្រុកខ្មែរទេបាទខ្ញុំសូមគូបញ្ជាក់បែបហ្នឹងអាយដាមណាមានសញ្ជាតិ2បាទជាពាក់ព័ន្ធនៅវ៉នកស្រុកនោះទៅវិញទេអីទៅបាទតែខ្ញុំចង់មានប្រសាសន៍ជាជូនចឹង